បងបងណាខ្លះឡើងទៅធ្វើការម៉ោង4ពេលចេញធ្វើការចេញម៉ោង6ប៉ុន្តែម៉ោង8មិនដល់ផ្ទះអត់មានអីជិះជិះឡានរោងចក្រត្រូវឡើងពីព្រឹករហូតរកម៉ូតូជិះមួយដោយសារឥឡូវនេះក៏ជាបនចូលឆ្នាំខ្មែរដែរពិសេសបងបងនៅរោងចក្រកដាស្ទឹងបាទដូចជាក់ស្ដែងរោងចក្របងនៅសូឡាម៉ូដាធ្លាប់ឃើញបងបងទៅដាក់ពាក្យបងមលុះមួយហាងលក់ម៉ូតូឆៃហ៊ីអត់ចំណាយលុយទេត្រឹមតែ2ដុល្លារលុយ8000លុយខ្មែរឯកសារត្រឹមតែ4មុខអត្តសញ្ញាណប័ណ្ណសភៅគ្រួសារកាតការងារនិងរបាយការណ៍ប្រាក់ខែបងប្អូនអរគ្នាបើសិនជាឆ្ងាយដាក់ចូល page Honda ឆៃហ៊ីត្រឹមតែ3ម៉ោងបងប្អូនអាចដកម៉ូតូពី Honda ឆៃហ៊ី model ណាយកទៅជិះក៏បានដែរបាទគ្រប់ model តែ2ដុល្លារគៀកចូលឆ្នាំចេះទៀតដាក់ឥឡូវបង់លុយរហូតដល់ខែ5អូណាបាទបងប្អូនអរគ្នាចំណេញទាំងពេលវេលាមានទាំងទំនុកចិត្តទៀតបាទ Honda ឆៃហ៊ីមានម៉ូតូច្រើនជម្រើសរើសឲ្យបងប្អូនទាំងអស់គ្នាជ្រើសរើសមានចាប់ពី80ដុល្លារ90ដុល្លារទៅតាមប្រភេទម៉ូតូបងប្អូនអរគ្នាជ្រើសរើសទេអីដែលសំខាន់យើងមានការធានារហូតដល់2ឆ្នាំបាទម៉ូតូយកពី NCX ផ្ទាល់ផ្ទាល់តែម្ដងបាទ chat ចូល page Honda ឆៃហ៊ីយកម៉ូតូជិះមុនចូលឆ្នាំទាំងអស់គ្នាbye bye.